ទស្សនវិជ្ជជនជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិពាក់ព័ន្ធទៅនឹងការប្រកួតលីកកំពូលកូរ៉េខេលីកវ៉ាន់និងអនុញ្ញាតឲ្យមានអ្នកគ្រប់គ្រងចូលរួមទស្សនាវិញក្នុងលក្ខខណ្ឌការពារកូវីដ-19ចំនួន23ប្រាំភីរយយោងតាមការចេញផ្សាយដោយCNN នាថ្ងៃទី13ខែតុលាឆ្នាំ2021ដែលត្រូវបានសម្រេចដោយសហព័ន្ធ ក្នុងនោះដែរសមាគមកីឡាបេសបលដ៏ពេញនិយមប្រចាំប្រទេសអាស៊ីមួយនេះក៏បានកំណត់ចំនួនត្រឹមតែ20%ប៉ុណ្ណោះសម្រាប់ការវិលត្រឡប់មកកាន់ទីលានរបស់ក្រុមអ្នកគាំទ្រនៃ5ប្រកួតដំបូងក្នុងសប្តាហ៍នេះបន្ទាប់ពីពន្យាពេលពីខែមកនេះក្រោយមានការបន្ធូរបន្ថយពីរដ្ឋាភិបាលពីការរឹតបន្តឹងវីសាធារណៈ គោបញ្ជាក់ផងថាការប្រកួតរដូវកាលឆ្នាំ2020នេះក្រុមអ៊ុលសានហុនដៃកំពុងឈរលើកំពូលតារាងបណ្ដោះអាសន្នដោយរកបាន24ពិន្ទុក្រោយយកឈ្នះក្រុមសាំងជូសាំងមូក្នុងលទ្ធផលបួនទល់នឹងមួយខណៈក្រុមចាំបុកម៉ូតូជាក្រុមការពារដំណើរជើងឯកកំពុងឈរលេរៀងទី2រកបាន51ពិន្ទុ